យើងមានព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិថ្មីមួយទៀតគឺយោធារបស់នីជេរីយ៉ាបានបញ្ជាក់ថាមេដឹកនាំក្រុមបះបោអ៊ីស្លាមនិយមបូកូហារ៉ាមប្រហារជាស្លាប់ហើយចាគឺបើតាមកងយោធារបស់ប្រទេសនីជេរីយ៉ាបាននិយាយការពីថ្ងៃច័ន្ទម្សិលមិញថាមេដឹកនាំក្រុមឧទ្ទាមសកម្មប្រយុទ្ធអ៊ីស្លាមនិយមបូកូហារ៉ាមឈ្មោះថាអាប៊ូបាការសេគូប្រហារជាបានបាត់បង់ជីវិតហើយនៅក្នុងការ បានប្រហារការពីប្រមាណសប្តាហ៍មុនក្រោយពេលប៉ះទង្គិចជាមួយនឹងកងយោធារដ្ឋាភិបាលនៅក្នុងសេចក្តីថ្លែងការណ៍មួយក្រុមយោធាបានបញ្ជាក់ថាមេដឹកនាំក្រុមឧទ្ទាមសកម្មប្រយុទ្ធអ៊ីស្លាមនិយមរូបនេះត្រូវបានបើកការវាយប្រហារយ៉ាងចាស់ដៃទៅលើកងក្រសាសន្តិសុខ ហើយនៅតាមតំបន់ឈរជើងរបស់កងកម្លាំងរដ្ឋាភិបាលនិងនៅតាមព្រះវិហារជាច្រើនកន្លែងនៅក្នុងប្រទេសផលិតប្រេងដ៏ធំជាងគេបំផុតទូទាំងទ្វីបអាហ្វ្រិកមួយនេះក៏ត្រូវរងនឹងការវាយប្រហារដោយអាវុធនៅជិតជំរំរបស់ពួកគេនាភីអេសានកាលពីថ្ងៃទី30ខែមិថុនាកន្លងទៅនោះយោងតាមរបាយការណ៍ដែលចេញដល់មូលដ្ឋានទ័ពក្នុងទីក្រុងនាភីអេសានតំបន់ម៉ៃឌូគូរីបានបញ្ជាក់ថាមេដឹកនាំរូបនេះបានគ្រប់គ្រងលើព្រំដែនក្នុងតំបន់កា
ngay tì mà phải pram cả đa nâng ngay tì bày khai xây hà nâng nông khai nịp. Số mình chạy đại tha lược xe cú, cứ bàn khách thì chìm bè được nòm krom ủ tìm Islam nị dùm rồi bỏ krom Boko Haram, nâng bè đại xe mà chắc krom rồi bỏ lúc, chân nhạc lúc Muhammad Yusuf. Trời bàn kê xâm lập nâng nông quân thân nề kia, rồi bỏ nâng cổ bá, nông cầm lòng phê miên cả bóng ráp cả bì chân nàng bì bòm pram buồn. Hãy cố rầm lạc đại tha krom bạc bao hù cô, chả cứ krom bạc bao Boko Haram nị, cư miệng bẩm nông trong sắp sai ở miền ca của rụp sạch nạ Islam nâng bắp nơi phía Ây San nơi protest Nigeria.